បាទទូរទស្សនិកជនយើងចេញពីមណ្ឌលគិរីឥឡូវយើងក្លាយទៅមើលទេសភាពនៅខាងស្រុកសំឡូតខេត្តបាត់ដំបងបន្តិចបាទសំឡូតខេត្តបាត់ដំបងគឺជាដែនដីមួយដែលសម្បូរទៅដោយភ្នំបាទសម្បូរទៅដោយព្រៃព្រឹក្សាធម្មជាតិដូច្នេះនៅក្នុងអំឡុងនៃរដូវវស្សាមានការធ្លាក់ភ្លៀងនេះផងគឺថាទេសភាពដ៏ស្រស់ត្រកាលបាទ ដើមឈើដែលមានត្រួយលាស់ខ្ចីកំពុងតែបង្អួតសម្រាប់បាទសម្រាប់ភ្ញៀវទេសចរផងដែរពិសេសនៅក្នុងឱកាសនៃពិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌនេះក៏រំពឹងថាខេត្តបាត់ដំបងក៏នឹងទទួលបាននូវចំនួនភ្ញៀវទេសចរប្រជាពលរដ្ឋបានជឿនទៅកាន់ទីវត្តអារាមផងក៏ដូចជាទៅកំសាន្តនៅតាមទីតាំងតំបន់រមណីយដ្ឋាននានាជាច្រើនផងនៅក្នុងភូមិសាស្ត្រស្រុកសំឡូតខេត្តបាត់ដំបងនេះ ទេសភាពដ៏ស្រស់ត្រកាលនៃស្រុកសំឡូតខេត្តបាត់ដំបងនារដូវកាលនេះបានលេចចេញពីចំការដំណាំរាប់ម៉ឺនហិកតានិងព្រៃព្រឹក្សាបង្កើតបានជាទេសភាពចម្រុះពណ៌នៅជាប់ដងផ្លូវក្រាលកៅស៊ូនិងផ្លូវលំធ្វើឲ្យស្រុកដែលជាអតីតទីតាំងឈរជើងរបស់អតីតកងទ័ពខ្មែរក្រហមមួយនេះមានសម្រស់មិនចាញ់បណ្ដាខេត្តផ្សេងៗនោះឡើយ ពីដើមឡើយបន្ទាប់ពីសមាហរណកម្មភ្លៀងផ្ទៃដីតំបន់នេះមិនអាចអំណោយផលសម្រាប់ការធ្វើកសិកម្មទេព្រោះវាគ្របដណ្ដប់ដោយចំការមីនកម្លាំងស៊ីម៉ាក់អង្គការ Make និងអង្គការ ក្រាពីសម្រស់នៃរុក្ខជាតិគិរីបុប្បតាលាក់តាវល់ស្រុកនៅជាប់ព្រំដែនថៃមួយនេះក៏នៅមានស្ទឹងធម្មជាតិជ្រោះធម្មជាតិជាច្រើនកន្លែងដោយគេដំណើររបស់ធម្មជាតិទាំងអស់នេះកាន់តែញ៉ាំងឲ្យតំបន់សំឡូតក្លាយទៅជាទីតាំងទេសចរដ៏មានសក្តានុពលមួយផងនៅក្នុងខេត្តបាត់ដំបង តំបន់ទេសចរឬក៏រមណីយដ្ឋានទេសចរនៅក្នុងស្រុកសំឡូតគឺមានមិនក្រោមដប់កន្លែងទេដែលមានដូចជាទឹកជ្រោះអូជាំទឹកធ្លាក់ចំការស្វាយស្ទឹងក្រញូងច្រកទឹះតំបន់4រយចំការទុរេនសាវម៉ៅនិងកន្លែងទេសចរជាច្រើនទៀតក្រៅពីតំបន់ទេសចរបែបធម្មជាតិនៅស្រុកសំឡូតខេត្តបាត់ដំបងក៏នៅមានទីតាំងទេសចរបែបវប្បធម៌តំបន់ទេសចរបែបប្រវត្តិសាស្ត្រសហគមន៍ទេសចរ ទេសចរសុបនិមិត្តកែច្នៃកសិករទេសចរនិងតំបន់ទេសចរជាច្រើនទៀតនៅតាមបណ្ដាស្រុកនានាក៏ដូចជានៅក្នុងស្រុកបាណន់ស្រុកភ្នំព្រឹកស្រុកកំរៀងស្រុករតនមណ្ឌលនិងស្រុកឯកភ្នំជាដើមដោយកន្លែងទេសចរទាំងអស់នោះបានធ្វើឲ្យបាត់ដំបងស្រូបបាននូវភ្ញៀវទេសចរជាតិអន្តរជាតិជាច្រើនម៉ឺននាក់និងបង្កើននូវប្រាក់ចំណូលជូនដល់ប្រជាពលរដ្ឋនៅក្នុងខេត្តបានគួរសមផងដែរនៅក្នុងមួយឆ្នាំ